ជ្រើសរើសពាក្យខាងក្រោមនេះពាក្យណាមួយជាសាធារណនាមអូសាធារណនាមនំអរ៉ាជាអសាធារណនាមសាមណេរជាសាធារណនាមសាមណេរសុខជាអសាធារណនាមតាជាសាធារណនាមតម៉ៃជាអសាធារណនាមបាសកជាសាធារណនាមបបាសកសៃជាអសាធារណនាមពាក្យតាភ្នំជាសាធារណនាមភ្នំអរ៉ាជាសាធារណនាមសាមណេរជាសាធារណនាមសាមណេរសុខជាសាធារណនាមតាយជាសាធារណនាមតម៉ៃជាអសាធារណនាមបាសកជាសាធារណនាមឧបាសកផ្សាយជាអសាធារណនាមផ្សាយជាសាធារណនាមផ្សាសង្គោជាអសាធារណនាមវត្តជាសាធារណនាមវត្តសង្គោជាអសាធារណនាមចោបគុណ
ជាសាធារណនាមអាបេសេទីអានអូកម្ពុជាអើយកម្ពុជាដោយម្ដេចហៅថាគុណនាមមានប៉ុន្មានយ៉ាងគឺអ្វីខ្លះគុណនាមនាមដែលសំដែងលក្ខណៈឲ្យនាមនាមដោយពាក្យថាខ្មៅសខ្ពស់ទៀតមាន3យ៉ាងមានបកតេគុណនាមវិសេសគុណនាមនិងអតិវិសេសគុណនាមពាក្យថាខ្ពស់ខ្ញុំជាខ្លីណាស់តោចជាងក្រហមពេកក្រហមពេកជ្រៅកាចបំផុតអាក្រក់ផ្លៃតើពាក្យណាជាបកតិគុណនេះពាក្យណាជាវិសេសគុណនាមពាក្យណាជាអតិវិសេសគុណនាមអឺ
វាតខ្ពស់មួយម៉ាត់វាជាបកតិគុណនាមធំជាងមានន័យថាជាវិសេសគុណនាមខ្លីណាស់វាជាអតិវិសេសគុណនាមតូចជាងវាជាវិសេសគុណនាមតាមពេលនឹងឯងទៅរឹងទៅក្រុមពេលជាវិសេសគុណនាមជ្រៅជា3000បកតិគុណនាមខាច់បំផត់វាជាអតិវិសេសគុណនាមស្លូតវាជាបកតិគុណនាមអាក្រក់ផ្លៃជាវិសេសគុណនាមបកតិគុណនាមគុណនាមវាបើកតែគុណនាមនេះ